មេអានេះប្រហែលប្រហែលគីឡូមេកន្លះគីឡូអា កន្លះគីឡូហើយ ជួយយៈបងប្អូនណាមើលលោកីដេស៊ូដល់កដាក់ចូលក្នុងទូកបងប្អូនលឹបបងប្អូនមកស្រឡាញ់ទៀតមិញហ្នឹងឡូវមួនឃើញនេះគឺជាត្រី ឆ្ពិន ឆ្ពិន OK អាហ្នឹងគេហៅត្រីក្អែក ត្រីក្អែកនេះបងប្អូនអូអូខាំដៃអានេះខាំដៃបងប្អូននេះខាំដៃបងប្អូននេះនេះអូចាំដាក់ទូបាទត្រីនេះគឺស្អាតឃើញទេបងប្អូនឃើញណៃមែនទេនេះបើសិនខ្ញុំមានទូកញ្ចក់ខ្ញុំខ្ញុំចាំហើយខ្ញុំ Hello what's up សួស្តីបងប្អូនទាំងអស់គ្នា បានទេ បងបាទអត់មានមកភាសាភាសាបងបាទទេបងប្អូនថ្ងៃនេះគឺយើងមកបងត្រីមួយសារទៀតឥឡូវយើងចាំមើលហៀហៀតាន់បងមកស្រែកបងបាទហើយតែអីយ៉ា បានដាក់នុយហ្មង តោះ OK មកកូនត្រីហ្នឹងកំណត់ក្បែរ បាយមួយ គេមក ជីមួយផ្លេតដាក់នុយទេអត់បានដាក់នុយផងដាក់នុយតែត្បូងតែតែបានតដាក់នេះទៅមិនអូបនេះនេះមានអូសណាស្បៃស្បៃអូស ញីលក់ឲ្យ ត្រីខាងនេះស្បូត្រី ខ្ញុំវាផុយ អូខេបងប្អូនឥឡូវគឺពួកយើងបងត្រីនៅមកស្ទឹងបងប្អូននេះស្ទឹងស្ទឹងយើងធំគួរសមបងប្អូន នេះវិញ ឥឡូវយើងមកមើល my brother បានអត់ទេបងប្អូនអឺយកបានដាក់នុយប្រហែលជាដឹងបាននឹងអត់ទេមើលសិន OK ហ៊ូបានមួយ OK nice super nice បានមួយបងប្អូន បងតិចទេ ស្នាញ់ញ៉បង អានេះអេបានសិនត្រី ណាត្រីបានមួយបងប្អូនជាប់ត្រីគេមេ ត្រីឆ្ពិន ឆ្ពិនណាមួយឆ្ពិននឹងឆ្ពិននេះគេឆ្ពិនភ្នែកហ៎អីលោកកឌីពួកនេះត្រីឆ្ពិន បងតិចទេ ហើយ ទៅទៅ OK ពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះម៉ោងនេះបងប្អូនបានឃើញហើយមិញគឺយើងបងត្រីនៅស្ទឹងមិនមែនខ្ញុំបងទេ my brother ឥឡូវតិចទៀតយើងនឹងជិះទូកបងត្រីតើយើងចាំមើលថាតើយើងជិះទូកនៅស្ទឹងសប្បាយយ៉ាងម៉េចហើយបានត្រីឬក៏អត់ហើយចាំមើលអឺលិចទូកអត់ហើយចាំមើលទស្សនវិជ្ជាមកតាមដងស្ទឹងតាមមកកំពង់តាមអីបងប្អូនឥឡូវយើងចាំទៅទស្សនាទាំងអស់គ្នាឥឡូវគឺគាត់ មិញបងបាសនាញ់មិញបានមួយហើយបងបងនៅមកកំពង់យ៉ាបងប្អូនអ្នកនៅខាងកំពង់សោមស្គាល់កំពង់អត់ឬក៏បងប្អូនអ្នកនៅខាងខេត្តផ្សេងផ្សេងស្គាល់កំពង់ទេកំពង់ហ្នឹងគឺកន្លែងនៅខាងនោះអាអាក្រោយទូកនោះមានគឺមាត់កំពង់គេមួយដែរខាងនោះគឺមាត់កំពង់គេមួយដែរបងប្អូនអ្នកឃើញអញ្ចឹងគឺនៅខាងខ្ញុំនេះគឺផ្ទះមួយអ្នកម្នាក់គឺសិតថាមានមាត់កំពង់រៀងខ្លួនសម្រាប់ចុះទឹកចុះអីណានេះខាងនោះគឺមាត់កំពង់មានទូកគេមួយបងប្អូនឃើញអញ្ចឹងយើងចាំមើលទៅទៀតយើងទៅជិះទូកហើយយើងបង បងថាតើវាបានឬក៏អត់ហើយត្រីនឹងវាអេមអត់ឥឡូវមិញមកសណាញ់ហើយមិញមកសណាញ់អញគឺមកសណាញ់មិញគឺបានមួយគឺបានត្រីកេះ OK អញ្ចឹងចាំតិចទៀតយើងទៅទស្សនាជិះទូកបងត្រី ដល់ បើមិនបានក៏អត់ដែរ ទៀត បើមិនបានត្រីក៏បានអត់មកវិញដែរ OK ឥឡូវនេះស្ពៃធម្មជាតិមើលបងបើនេះស្ពៃបងប្អូនស្ពៃធម្មជាតិហ្នឹងស្រាប់តែយើងដាំណាពុកម៉ែបងប្អូនយើងគាត់ដាំអានេះជីបងប្អូនផ្ទីជីអីចឹងទៅហើយនេះគេចោះនៅមាត់ស្ទឹងនេះគឺស្ទឹងយ៉ាឥឡូវនេះគឺនេះស្ពៃនេះស្ពៃគេមេស្ពៃក្រញាញ់អូសុផណៃបងប្អូនកញ្ញាញ់ដូចអ្នកថតហើយក៏កញ្ញាញ់ដូចអាអ្នកនិយាយ OK OK ឥឡូវយើងយើងចុះទៅជិះទូកបងប្អូន យូរណា ឥឡូវយើងទៅជិះទូកអាចចដាក់អានោះស្អីគេត្រីអាកន្ទុយទូកហ្នឹងដាក់វាត្រី ឌុកត្រី អូខេឡូវបងប្អូនយើងចុះទៅអូខេ ជាកំពង់ នេះយើងចុះទៅកំពង់ទឹកហើយបងប្អូននេះខាងនេះគឺបន្លែសួនបន្លែឃើញទេល្អមែនទែន OK ឥឡូវយើង let's go, let's get it, check it out, check ទូកអានេះសម្រាប់គេជោគត្រីបងប្អូនឃើញទេ អាថអានេះអានេះគេហៅគេគេហៅស្មាច់ហ៎ ទូឈើទៅអានេះ នេះ okay អាហ្នឹងស្មាច់អាហ្នឹងគឺនៅឃើញមានក្តាក់សណាញ់ហ្នឹងគឺសម្រាប់អូសកូនត្រីហើយអានេះគឺយើងជិះអាទូកនេះដើម្បីអឺមកនេះបងប្អូនដើម្បីយើងទៅបងត្រីល្អណាស់ឥឡូវ នៅថតអញពោះ អត់ទេថតទេជាប់ថតវីដេអូហើយឥឡូវ ជើជើជើទំនុកជើងដោះទេជើ តាមតាមជើងទូលើនេះហើយ okay ឥឡូវខ្ញុំឡើងយ៉ា គេធ្វើភ្លើអីនៅទូ ឥឡូវឥឡូវយើងយើងដើរទៅលើដើរទូជប់ okay បងឥឡូវយើងឡើងលើទូហើយអាយ៉ាឥឡូវយើងចេញទៅដល់ឥឡូវអេរកជប់រកកន្លែងអង្គុយសិន ហើយប៉ាថាបាយតិចទៅ okay okay ឥឡូវបងប្អូនយើងរកកន្លែងអង្គុយសិន បាយបាយតិចស្រួល ជប់ជប់ជប់ឥឡូវបាយតិចទូកបងប្អូនឥឡូវខ្ញុំអង្គុយកដាលឥឡូវមិនអត់ទូទេលងអេស្រួលអស់អស់មួយនឹងទេបីលិចទឹកយ៉ាងណាអញក៏ខ្ញុំជីបដាលើកលើកទូកបដាដែរដល់យើងបងយើងដងទឹកចេញសិន okay បងប្អូននេះហើយយើងកំពុងតែជិះទូកជិះទូកតាមមាត់ស្ទឹងហើយយើងនឹងបងត្រី okay នេះទូកអឺ okay you can see អូដល់កដាលបឹងស្អាតហ្នឹងអូកដាលកដាលស្ទឹងហ្នឹងបងប្អូន ទៅជើង ឥឡូវនេះគឺយើងនេះនៅមាត់ស្ទឹង ដល់ហើយ មាត់បឹងអឺមាត់ស្ទឹងបងប្អូនឥឡូវយើងត្រឡប់មកខាងនេះយើងមើលហៀកបងម្ដង okay បងប្អូនឥឡូវយើងកំពុងតែជិះទូកអីហើយ my brother គាត់កំពុងតែអ៊ំហើយទូកយើងទៅមុខហើយ my brother អ្នកបងគឺគាត់នៅចាំនៅចាំបងនៅខាងមុខ Let's get it ខ្ញុំនៅកដាលគឺខ្ញុំនៅកដាលទូក okay ខ្ញុំអង្គុយលើទូក Yeah គឺយើងកំពុងតែជិះតាមគង្គៀ Let's get it check វ៉ាវមេមើលឡើយ my brother កំពុងតែត្រៀមហើយហើយយើងឆែក ឯងគួយស្ងៀមមិនងាកងចិត្ត យើង ក្លាប់ទូកភីង អង្គុយមិនបានស្ងៀមអង្គុយលើទូកតែអត់ទេខ្ញុំនឹងព្យាយាមបងប្អូនខ្ញុំនឹងព្យាយាមអង្គុយស្ងៀមណាមួយយើងយើងជាប់ថតចឹងទៀតបងប្អូនដល់ពេលយើងថតចឹងទៀតគឺវាពិបាកមែនទែនបងវាពិបាកក្នុងការកាន់ចឹងហើយយើងត្រូវវល់ចុះវល់ឡើងវាញ័រវានេះទូកយើងពិបាកតែឥឡូវយើងចាំតែមើលខាងមុខហើយឥឡូវយើងនេះបងប្អូនគឺយើងនៅតាមស្ទឹងនឹងគឺជាទឹកដីស្រុកកណាតដែរបងប្អូនកាលនៅក្មេងៗងុយទឹក មួយហែលតាន់ ហែលលួចបេះសដែកអ្នកត្រៃម្ខាងហ្នឹងគេដេញវៃដេញកប់អញ្ចឹងបងប្អូនអូសប្បាយណាស់ហើយមួយទឹកអាទឹកកាលហ្នឹងសេរីទឹកនៅត្រឹមកកអីហ្នឹងបងប្អូនគឺយើងឡើងជិះកគ្នាបងប្អូនគ្នាបងប្អូនអឺប៉ិនប៉ិនគ្នាហ្នឹងសេរីសេរីគ្នាហ្នឹងងុចទឹកបដាជន់កគ្នាឲ្យឡើងវៃបដាលើទឹកអញ្ចឹងបងសប្បាយខ្លាំងហើយទឹកស្រកមែនតើយើងរាវរាវក្រុមបងប្អូនស្គាល់ក្រុមឯក្រុមស្ទឹងយើងណាបងប្អូននេះឥឡូវខ្ញុំកំពុងតែជិះហើយអូហ៊ូបងប្អូន okay Check it out. Hello, stay everyone. Yeah. ឥឡូវ my laptop brother គាត់កំពុងតែអង្គុយនៅក្បាលទូកហើយគាត់ចាំសម្លឹងមើលថាតើអឺតែឃើញគឺដឹងដាក់ហើយតែឃើញគឺដឹងដាក់មកព្រាវមកប្រាវហើយបងប្អូនអើយគឺថានៅខាងយើងនេះគឺសបោទឹកអឺសបោសបោទឹកត្រីហ្នឹងតែអឺប្រហែលថ្ងៃនេះប្រហែលថ្ងៃនេះគឺថាអឺដូចជាស្រកទឹកស្ទឹងស្រកបងប្អូនឥឡូវយើង check ឲ្យយើងទៅក្នុងទៅក្នុងបងប្អូន Yeah. តុកទូនឹងតុកតុកតុក Okay, let's go. Yeah. Yahoo! អ៊ំគូតទៅណា Okay. ឡូវ my brother my brother យើងអ៊ំខាងនោះ my brother នេះអ៊ំណាបងប្អូនណាខ្លះចេះអ៊ំទូកខ្លះបងប្អូនណាខ្លះចេះជិះទូកណាជិះទូកពុល យកគូដែលទៅចាប់នោះ okay អឺហឹមហើយយើងវល់ប្លង់យើងអ្នកមើលប្រហែលជាញែកអង្គុយពណ៌ហើយ បងតម យើងទៅតងអឺរូបប្លង់ដើម្បីតងអឺតងនេះខ្ញុំគួរតងអឺ ស្រាវស្នា ស្រាវស្នាញ់ដើម្បីឲ្យវានឹង okay ឥឡូវយើង check មើលខាងមុខបានបងប្អូនឥឡូវនេះគឺឃើញថាយើងនៅលើទូកឡាយហើយឥឡូវ my brother កំពុងតែស្រោងទាញស្នាញ់ហើយលើកស្នាញ់ឡើងលើតាក់អាយ៉ាតាក់ហើយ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 ពិបាកចុះងូតទៅស្រាវហើយបើសិន សាក់ដតចេញសាក់ដតចេញទេប្រាក់ដើមួយទៅហើយបងនៅឃើញអូនេះ ទ្រីទ្រុតទេ តាក់ត្រីតាក់សម្រាស់ហ្នឹងយើងចាំឆែកមើលតើតើបានប៉ុន្មានបានប៉ុន្មានហ៊ូអត់មានទេបងប្អូនអើយសូន្យមួយសូន្យគឺសូន្យតែម្ដងគឺគ្មានត្រីឥឡូវយើងមានតែបន្តទៅមុខទៀត នេះទៅមើលអាក្រាស់ធំនេះ ប្លែកត្រឹមធំនេះ មើលប្រឌិតរូបចេចបងប្អូនទស្សនាកំសាន្តបាទនៅមាត់ស្ទឹងបងប្អូនស្ទឹងនៅខាងស្រុកយើងបងប្អូន ប្រឡាញ់ ស្រុកក្រឡាញ់មើលបងជួយរ៉ារាប់ទៀតមកភូមិអីឃុំអីស្រុកអីបង គុំប្រឡាញ់ កន្លែងស្រកកន្លែងគុំកន្ ខេ លែង ត្តសៀមរាប អូខេនេះគឺយើងនៅខាងក្រឡាញ់សៀមរាបបងប្អូនយ៉ាអានេះគឺខ្ញុំកំពុងតែជិះហើយខ្ញុំកំពុងតែនៅលើទូកបងប្អូនឃើញហ៊ូហើយឥឡូវ My brother គាត់សេរីមកសណាញទៀតហើយឥឡូវងឹតខាងនេះរៀងងឹតតិចបងប្អូនវាចាំងពលឺ OK បងប្អូនឥឡូវយើងកំពុងតែជិះទៅជិះទៅទិសដៅមុខទៀត ដល់ក្រោយព្រាម OK បងប្អូនឥឡូវមេយើងចាំស្រាកដាក់មួយទៀតហើយអូ bro ខ្មោចច្រើន បងនេះសណាញ់ក៏យើងមិនដាក់ផ្លឹបមិញលឹប បាញ់អត់សង្សារលើបងអាត្រីដាក់ស្នូកហើយអញរស់ទេ ពីសណាញ់បាននេះមិនអត់ទៅវិញទេជិះទូកលេងតាមកង្គៀក៏បានដែរ គឺកំពុងឆ្ងាក្លែងទៅនោះក្លែងជាបងមកមកស្នាញ់4 ត្រីក៏ធំណាស់ មួយបាន12000ចាប់អត់ ឥឡូវយើងក្លេកមកមើលហៀហៀកំពុងសេរីឡង់ហើយសេរីឡង់ដើម្បីទៅចាប់ដប់សេរីឡង់ទៅចាប់ដប់ដើម្បីយើងស្រាវសណាញ់ហ្នឹងបងប្អូនមិនអីទេបងប្អូនជីវិតបងប្អូនយើងនៅខាងនេះគឺផុតពីការធ្វើការងារស្រែចម្ការក៏ដូចជាដាំដំណាំអីហ្នឹងគឺរោត្រីរោអីចឹងណាបងប្អូនឃើញដូចឃើញជាក់ស្ដែងគឺយើងរោត្រីរោអីចឹងណាឥឡូវ ងាកមកមើលហៀយើងគាត់ស្រាវវិញម្ដងតើតើគាត់ស្រាវបានអីមិនចឹងមិនអាយ៉ាយ៉ាតាក់ទៀតហើយបងប្អូនតាក់ទៀតហើយតាក់ថ្មទៀតហើយនៅនេះវាសម្បូរថ្មអញ្ចឹងណាអឺលេសំលេងចម្រៀងជាប់កពីរ៉ៃទៀតនេះសូយ កាត់ គេផ្ទះមកទូនណា ពីម៉ាន40ម៉ឺន 40ជាងម៉ឺន OK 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 ឆ្ពិនមួយហើយបងប្អូនអូឡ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 ូវ៉ូ look at this oh the best yeah បងប្អូន look at this បងប្អូនណាមើលជាប់សម្រាមហើយបានឆ្លាំងទៀតបងប្អូន Oh my god look at that Woohoo Woohoo look at that oh my god Woohoo បងប្អូនឥឡូវនេះបងប្អូនដែរអូបងប្អូនហើយមួយម៉ានមេមេ ខ្ទង់កន្លះ កន្លះគីឡូហើយមេបងប្អូនដែរឃើញទេបើសិនជាបងប្អូនយើងនៅផ្សកផ្សារគឺពិបាកណាស់បងប្អូនអត់ដាច់លុយដាច់អីគឺដឹងតែចប់ហើយតែយើងខាងនេះអត់អីទេបងប្អូនឃើញទេមួយសណាញ់គឺតែប៉ុណ្ណេះបងប្អូននេះតែត្រីឆ្លាំងនឹងមួយគឺដឹងតែរួចមួយថ្ងៃវាស់ល្ងាចបងប្អូនរួចមួយថ្ងៃហ្មងពីរពេលបងប្អូនហើយបងតែពីរបីសណាញ់បានហើយឃើញទេបងប្អូនឃើញស្រាប់ទេអញ្ចឹងគឺជីវិតគឺវា not easy វាមិនងាយស្រួលក៏ប៉ុន្តែជីវិតក៏វាមិនមែនជារឿងលំបាកដែរឲ្យតែយើងចេះកែច្នៃកែខៃបើយើងអត់លុយយើងអាចកែខៃបែបនេះបានធ្វើបែបនេះក៏យើងអាចបានធូរថយមកពេលដែរតែបើយើងអត់ចេះកែខៃយើងអត់លុយហើយយើងអត់ធ្វើអញ្ចឹងទៀតគឺ no អត់ហើយไม่有钱没有លុយ没有妹妹没有ស្រីស្រឡាញ់ មិនយកលុយមិនយកអ្វីអ្វីទាំងអស់ អត់មានអីទាំងអស់okay ឥឡូវចាំមេក៏ដោះហើយបាទអូបងប្អូនហើយនេះមកសំណាញ់សំណាញ់បងប្អូនយ៉ា ពីសំណាញ់ មកសំណាញ់នេះគឺថាជាប់បានឆ្លាំងមួយហើយនឹងអឺឆ្ពិនមួយយ៉ាយ៉ាយ៉ាហើយយើងចាំមើលមកសំណាញ់ពីរសំណាញ់ទៀតមើលឥឡូវមេមេដាក់បានសំណាញ់ទៀតមេ តែពីរបីសំណាញ់ទៀតបាន okay បើដាក់បានច្រើនចេះដាក់ទៅណា កុំលុបលន់តិច អត់លុបលន់ទេពួកអីយើងបើដាក់បានយើងចាក់ដាក់ទៅយើងចែកគ្នាហើយយើងដាក់បានយើងដាំងយើងអាំងយើងដុតអីចឹងណាយើងទុកវាធ្វើអីokay okay បងប្អូនអឺឃើញហើយមិញពីរសណាញ់ពីរសណាញ់មួយសណាញ់ដំបូងគឺអត់ទេមួយសណាញ់ក្រោយនេះគឺថាបានមួយគឺដឺតែម្ដងឥឡូវនេះគឺខ្ញុំឈរខ្ញុំខ្ជិលអង្គុយណាអង្គុយក្លីងក្លងពេកឥឡូវខ្ញុំឈរហើយ ខ្ញុំរពុលទូ អឺម្នាក់ម្នាក់ក្រោយនោះពុលតួបងប្អូនយីនៅស្រុកស្ទឹងនឹងពីទួយដល់ពេលដល់ពេលដល់ពេលខាននៅស្ទឹងយូរពុលតួបងប្អូនខ្ញុំអត់អីទេខ្ញុំអត់បញ្ហាខ្ញុំនៅតែ okay ខ្ញុំអត់ពុលអត់អីទេបងប្អូន Hello Hello my brother You see this my brother នៅលើផ្លូវបាទ No Mr ញ៉ាំពងទាកូន Mr ពងទាកូននៅលើ okay okay នេះគាត់ My brother លោកបងសំរិទ្ធអឺហឹម Look at this Woohoo Oh my god អូបងប្អូនអឺនេះមកឡូវគាត់កំពុងតែដោះហើយ ដោះស្រួលវើ okay okay ឈប់ឈប់ឈប់មេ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 ខ្ញុំថតមួយសិនមេ okay មេចាំលើកបង្ហាញផងอย่าធ្លាក់ទឹកបាត់មេធ្លាក់ទឹកបាត់វាអញបាល់ហើយមេលើកលើកចោលលើកឡើងធ្លាក់បាត់នោះ កាច់កាច់ធ្មងទម្លាក់ចោល គេធំធ្លាក់ចោលទៅបងប្អូនអូបងប្អូន okay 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 ឥឡូវឈប់ចាំតិចចាំតិចខ្ញុំថតឲ្យចិត្តឲ្យបងប្អូនមើល okay អូយមេអានេះប្រហែលប្រហែលគីឡូមេកន្លះគីឡូអា កន្លះគីឡូហើយ ជួយនិយាយឲ្យបងប្អូនណាមើលលោកីទេសដល់កដាក់ចូលក្នុងទូកបងប្អូនលឹបនេះបងប្អូនអើយនេះអូយបងប្អូនអើយអូយ៉ាមេមកស្នាញ់ក្រោយសង្ឃឹមទៀតអត់នេះសង្ឃឹមណា okay សង្ឃឹមខ្ញុំសង្ឃឹមតិចតិចខ្ញុំសង្ឃឹមតែបានត្រីផ្សេងទៀតខ្ញុំសង្ឃឹមតិចតិចមេសង្ឃឹមមកទៀតអើយអូនោះបងប្អូនមិនមែនបានតែ2ណាមិនចាំស្មានតែបាន2នោះបាននោះនោះកូនត្រីទៀតត្រីគេមានអានឹងត្រីគេទៀត វាឆ្កែ ត្រីឆ្កែហើយត្រីទៀត ឆ្កែ នេះឆ្កែនេះ ត្រីកែងឆ្កែង ឆ្កែង ឆ្កែងអូស្មានត្រីឆ្កែបងប្អូន ឆ្កែនៅស្ទឹងរយមានឆ្កែ មិនមេថាត្រីឆ្កែ បាញ់ អូណានោះអូនោះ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  okay okay ឥឡូវយើងស្រេទៅខាងណាវិញមេដាក់ប្លោះដាក់ប្លោះលើទៀតហ៎បងប្អូនយើងទៅខាងលើកណ្ដោះតិចទៀតបងប្អូនទៅកណ្ដោះរ៉ែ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 អញ្ចឹងណា okay បាទបងប្អូនឥឡូវនេះមេ my brother គាត់ត្រៀមដាក់មួយស្នាញ់ទៀតហើយ ដល់វាជើងអែមដល់វាជើង អូវាតាក់អូស្នាញ់យ៉ាត់បែកបងប្អូនតាក់មិញ បែកឲ្យវាចង់ក វាចងកទៅវាវាអត់អត់អត់ហៀ ទៅក្រោយទៅក្រោយដល់ហើយបកគោលមូគោលពេកពេក ឥឡូវយើងអាយ៉ែវាទៅក្រោយយើងអាយ៉ែទៅក្រោយបងប្អូនយើងអាយ៉ែទៅក្រោយចំបងប្អូនយើងមកពីណាពីណីឬសលេងទូកសលេងកណូតហ៊ូហ៊ូនោះបងប្អូនយើងមកមួយមកមួយបងប្អូនមកបងប្អូនមកបងប្អូនទឹកលខ្ចាយអាយយស្ទាវណាស់បងប្អូនណាស្ទាវណាស់បងប្អូនអើយមកបងប្អូនមកហើយមកហើយបានអត់បងប្អូនមកហើយអូហ៊ូកាប់ព្រីកាប់ព្រីបងប្អូនអូអូយមកឡូ មកបងប្អូនអូលោកអុយបងអាលោកស្មាច់យើងទៅហើយមិញបងមិញគឺទុកជាសាបងហើយពួកអីអត់បានទេមិញបងអត់បែកបែកវាជាពាក់កវាតែយើងបានដែរបានកូននេះគេមិញត្រីកែងឆ្កែងទៀតហើយបងប្អូននោះបានត្រីឆ្កែងមួយហ្នឹងបានត្រីឆ្កែងមួយទៀតហើយប៉ុណ្ណឹងពីរបងប្អូនពីរយើងបងអត់បែកនៅទៅបានទេសូមសរសើរបងប្អូនស្រុកនេះស្រុកជើងនេះបងប្អូន លេងមានហើយលេងមានហើយនេះអឺក៏កំពង់គេដែរមុតគេសម្រាប់ចុះមកហើយខាងនោះគឺកំពង់មួយដែរ OK គឺគេអឺមិញមិញថាម៉េចឈប់លេងមានកំងំងុយទឹកស្ទឹងហ៎ធ្វើម៉េចមានទេសម័យនេះគេងុយទឹកគេងុយទឹកស្ទឹងចឹងទៀតទេបងប្អូនស្រីស្រីណាសម័យនេះគេងុយទឹកស្ទឹងសម័យនេះគេងុយទឹកគីបគេងុយទឹកម៉ាស៊ីនគេងុយទឹកគីបទឹកអីបងប្អូនអានេះគេលេងងុយហើយគេមានណាគេមកចុះងុយទឹកស្ទឹងទៀតទេបងប្អូនសម័យនេះហើយ ខ្លាច់ខ្លាច់កពើ ហឹម ខ្លាច់ពើក្នុង ហឹមផោះបងមេដោះត្រីមេត្រីនឹងបានយកធ្វើគេមេដុតហ៎អាំងហ៎មេ OK nice ចំឲ្យបើគេដាក់មុងកាត់ស្ទឹងអញ្ចឹងមិនមិនខ្លាចតាក់តាក់នេះគេទេហ៎ គេគេដាក់ថ្មបលិចគេចង់ដុំគេដាក់ជិង្គៀនញ៉ាំគេដើនគេដាក់ចង់នំចុក នេះគេនឹងគេធ្វើនំចុក ជើងអត់បានយកលុយមកផង មានកំមុំហ្នឹង ទេមិននិយាយតែរឿងកំមុំណែតែចង់និយាយថាចេះយកបានដាក់លុយមកហើយទៅមានលុយណា ជឿសិនតើ ជឿគេអាណាគេឲ្យជឿយើងមិនស្គាល់គេផងអ្នកណាគេឲ្យជឿ OK បងប្អូននេះគឺទស្សនភាព នេះខាង នៅខាងស្ទឹង ដល់មិនជ័យអូ អេ ដល់មិនជ័យ មកខាងស្ទឹងខាងនេះអាប្រទេសមានជ័យបងប្អូននេះមកខាងស្ទឹងយើងនេះណាប្រទេសមានជ័យហើយខាងនេះគឺសៀមរាបកលាញ់យ៉ាខាងនេះសៀមរាបកលាញ់ខាងខាងនេះគឺប្រទេសមានជ័យអញ្ចឹងលយហ៎ លយហ៎គឺយើងនៅកណ្ដាលស្ទឹងកណ្ដាលស្ទឹងនេះគឺយើងអឺបែងចែកព្រំប្រទល់ខេត្តហ្នឹងបងប្អូនខេត្តសៀមរាបខេត្តប្រទេសមានជ័យអីយ៉ាឡើយដូចគេកាត់ត្រីហ៎ ដូចអូជែកគ្នាវិញតិចមក OK OK នេះបងប្អូនលីបងប្អូននេះនេះនេះមកកំពង់គេឥឡូវយើងកំពុងតែទៅហើយនេះកំពុងយើងកំពុងតែឈរលើទូកបងប្អូនឃើញខ្ញុំឈរលើទូកគេហើយចង់កលាច់ម្ដងម្ដងកលាច់ចង់ផ្ញើក្រោយម្ដងម្ដង OK OK Let's go let's go គេដាក់ម៉ង គេដាក់ម៉ងកដុងហ្នឹងកដុងគេដាក់ម៉ងបងប្អូននេះអាកដុងដែនដែនហ្នឹងនេះ មិនគេបោះចោល មិនគេបោះចោលទេគឺគេដាក់ម៉ងហើយគេដាក់ដើម្បីចំណាំបងប្អូនឃើញទេនេះគឺបងប្អូនយើងក៏ដាក់ចំណាំហើយយើងមើលពីខាងនោះទៅឃើញឃើញសសបងប្អូនឃើញទេសសនេះបងប្អូនមើលផ្ទះនេះផ្ទះនេះនិយាយពីថាធ្វើគឺថាចូលក្នុងស្ទឹងណាចូលក្នុងដីស្ទឹងហើយយើងមើលបងប្អូនគេចាក់សចាក់គ្រឹះចាក់ថ្មចាក់អីមុំដើម្បីតប់ហើយនេះគឺជាដីមាត់ស្ទឹងទេអានឹងខ្ញុំមិនដឹងថានិយាយថាម៉េចទេប៉ុន្តែ អានឹងយើងមើលឃើញជាក់ស្ដែងបងប្អូនគិតឃើញខ្លួនឯង OK ឥឡូវយើងទៅទស្សនាបន្តទៀត OK ឥឡូវមេក៏ចាប់ផ្ដើមវត្តមកសំណាញ់ទៀតហើយយោហូ Yes baby let's get it check it out យោមេយោ fish ហ៎ហេហេឥឡូវយើងយ៉ែក្តិតអីយ៉ែយ៉ែគូតទូកយើងតកងយើងគាត់ឲ្យយ៉ែទៅហើយគាត់យ៉ែទៅអូនោះបងប្អូនបកាយហ្នឹងបងប្អូននោះបកាយ ដុង បកាយគេចង់ ដុង ខៃ ដាក់យកត្រីគេដាក់យកកពើ អូហូក៏ដាក់យកកពឹសត្រីសកពឹសអីហ្នឹងនោះអាក្រហមក្រហមខ្សែក្រហមក្រហមទូច OK ស្មាច់មកមួយទៀតទេណាមែនទេមកហើយបងប្អូនឥឡូវយើងចាំទស្សនាមកទៅមួយទៀតហើយលឺសំឡេងហើយឥឡូវគាត់កំពុងតែអូសំណាញ់យើងមើលបានមិនដែរលទ្ធផលមកហើយបងប្អូនមកហើយមកហើយយ៉ា មកហើយបងប្អូនមកហើយមកហើយអែមតែមអើចាំមើលមេ Oh my god សុទ្ធសិតតែសម្រាប់បងប្អូនអើយ ត្រីធំណាស់ត្រីធំណាស់អឺ មិនជីជក់ មិញមិញណាគេស្គាល់អត់អ្នកកដែក ខាងឧត្តមជ័យទីមជ័យទីមជ័យ ចាមែនគេមកប្លុតប្លុតហ្នឹងអញ្ចឹងមេគេមកប្លុតម៉ាស៊ីនហ្នឹង បងគេ កំពុងគេនៅហ្នឹងហ៎ រត់គេរស់ទីដេញត្រីពេញម៉ោង គេបើកដើម្បីដេញត្រី ចង់ទៅរស់ស៊ីលើគេដាក់ប្រែនទៅលើចង់ទៅក្រុមទៅក្រុម អឺបងប្អូនដែលចង់ធ្វើដំណើរលេងតាមទូកអាចធ្វើបានហ្នឹងបងប្អូនបាទជិះឡានក៏បានដែរយើងអាចជិះទូកជួលទូកហើយយើងអាចជិះអឺជិះទៅតាមស្រុកឯក្រមព្រោះស្ទឹងនេះគឺទៅដល់ណាមេមេមានដឹងទេហៀដឹងអត់ បានបងអី ហៀហ្នឹងស្ទឹងនេះទៅដល់បាត់ដំបងអញ្ចឹងយើងអាចជិះតាមទូកបានរហូតហ្នឹងហើយឡើងទៅដល់ហ្នឹងទៀតទៅដល់ដល់មានជ័យទៅដល់អីទៀតហ៎អញ្ចឹងស្ទឹងហ្នឹងគឺថាទៅដល់ប្រទីមានជ័យដល់អីទៅគឺស្ទឹងយើងគឺថាធំមែនទែនខ្ញុំអាចចិត្តទៅថាអាចនិយាយបានថា សំណាងដែរអឺបានកើតមកនៅក្នុងទឹកដីនេះអឺជាប់ព្រំដែនហើយបានស្គាល់ស្ទឹងស្គាល់អញ្ចឹងណាមុនប៉ុន្តែអឺនៅនេះគឺមានតែស្ទឹងទេអត់មានបឹងអត់មានទន្លេទេនៅនេះគឺមានតែស្ទឹងអញ្ចឹងបងប្អូនតែស្ទឹងជ្រៅដែរហើយធំដែរ 100ជិត30ម៉ែត្រ អឺហឹមហើយអឺ តហុំវាគឺមិនដឹងប្រមាណទេ អញ្ចឹងមិនថាចាត់ទុកថាខ្ញុំសំណាងដែរខ្ញុំបានកើតនៅនេះបានស្គាល់ស្ទឹងស្គាល់អីហើយយើងបានអឺនៅលើទឹកដីវាមានគេហៅថាសម្បូរដោយត្រីហ្នឹងបងប្អូនសម្បូរដោយត្រីសម្បូរដោយអីចឹងហើយ គោកក៏មានទឹកក៏មាននៅនេះគឺអត់អត់មានថាលិចទឹករហូតដូចបងប្អូនយើងនៅខេត្តមួយចំនួនគឺក៏នៅមាត់ទន្លេគឺក៏នៅលើទឹករហូតចឹងណាតែខាងខ្ញុំនេះគឺអត់ទេគឺខែស្ទឹងគឺពេលដែលខែទឹកឡើងខ្លាំងគឺទឹកឡើងដល់មាត់កំពង់ខាងលើហើយលិចលើផ្លូវលិចអីដែរប៉ុន្តែដល់ពេលខែធម្មតាគឺស្រកអញ្ចឹងបងប្អូនហើយបើខែខ្លះមែនទែនស្រករហូតដល់បាតហ្មងណាប៉ុន្តែឥឡូវនេះដូចជាលេងស្រកដល់បាតហើយដោយសារអីគេតប់ទឹកធ្វើស្រូវគេតប់ទឹកធ្វើស្រូវអញ្ចឹងថាជាលេងស្រកដល់បាតហើយ OK ពីសម័យខ្ញុំនៅក្មេងៗគឺទឹកស្រកដល់បាតមែនទែនគឺលក្ខណៈថាទឹកអស់ហូរអស់ហើយយើងឃើញបាតវាមានកលិកកលុកអីចឹងតែដល់ពេលឥឡូវគឺអត់មានទេពួកគេតប់ទឹកនៅក្នុងដើម្បីធ្វើស្រូវធ្វើស្រែអញ្ចឹងទៅគឺគេដើម្បីយកទឹកទុកអញ្ចឹងណាបងប្អូនហើយនៅទីនេះខែណាក៏យើងអាចរកត្រីបានដែរមិនចាំបាច់តែខែវស្សាទេហើយដូចបងប្អូនឃើញជាក់ស្ដែងពេលនេះអញ្ចឹងឃើញទេរកត្រីបងត្រីបងអីដាក់បកៃដាក់ស្ទួយដាក់អីចឹងបាន OK បើខែវស្សារត់តែសម្បូរទៀតហើយ ហើយខែភាសាសម្បូរទូកសម្បូរអីច្រើនណាស់បងប្អូន OK ឥឡូវយើងចាំសួរគាត់មើលគាត់ដាក់ប្រហែលសំណាញ់ទៀតវីដេអូយើងក៏រៀងវែងដែរប៉ុន្តែបានបានសប្បាយចិត្តចែកជូនបងប្អូនទស្សនាអឺស្ទឹងអឺនេះនិយាយទៅអាចនិយាយថានេះជាទឹកដីកំណើតរបស់ខ្ញុំហើយខ្ញុំបានឆ្ងាយពីទីនេះក៏រាប់ឆ្នាំដែរហើយឥឡូវយើងបានមកលេងមកអីចឹងណា យ៉ាពេលមកអញ្ចឹងនឹកឃើញអនុស្សាវរីយ៍កាលនៅក្មេងៗរត់ដេញលេងជាមួយអីនេះសិរីដៃគូអឺគាត់ឈ្មោះ Mr. Yuan គាត់មិនមែនជាជនជាតិយួនទេប៉ុន្តែឈ្មោះគាត់ឈ្មោះគេហៅគាត់ថាពីក្មេងហៅគាត់ថាយួនយួនយួនហើយនឹងអាមួយទៀតអាមួយទៀតហ្នឹងគឺឈ្មោះអាចិននិយាយទៅបងប្អូនគឺមានអាចិនអាយួនហើយនឹងបងចដូនមួយទៀតគឺគាត់ឈ្មោះថៃថៃយួនចិនអឺបើថាអ្នកចិត្តផ្ទះមានដៃឈ្មោះលាវ លាវហ្នឹងមានមួយទៀត OK គឺថាសឹងគ្រប់ជាតិសាសន៍ហើយនៅម្ដុំនេះប្លុកនេះតែសាច់ជាឈ្មោះទេមិនមែនជាដើមកំណើតជាជនជាតិវៀតណាមជនជាតិយួនឬក៏ជនជាតិចិនអីទេគឺសិតតែខ្មែរទាំងអស់បងប្អូនសាច់ឈាមទាំងអស់ OK ឥឡូវនេះបងប្អូននេះក្បាលទូកខាងក្បាលទូកឥឡូវមេកំពុងតែដោះត្រី OK ឥឡូវសំណេះសំណាលមួយបងប្អូនរៀងយូរដែរឥឡូវយើងចាំទៅទស្សនាបន្តទៀតទៅថាតើបងត្រីបានឬមិនបានហើយនៅចុងវីដេអូយើងរីករាយជាមួយទាំងអស់គ្នានៅឱកាសយ៉ាមិនឱកាសឆ្នាំថ្មីទេ យើងឱកាសនៃការជិះទូកដើរលេងឥឡូវនេះគឺបងប្អូនអ្នកមើលវីដេអូទស្សនាវីដេអូរបស់ខ្ញុំប្រៀបដូចជាបងប្អូនកំពុងតែជិះលើទូកមួយខ្ញុំចឹងបងប្អូនឃើញទេហើយអឺអឺមិនស្រួលទេបងប្អូនឃើញឈោថតថតហ្នឹងមិនស្រួលទេតែអង្គើទូកបន្តិចហ្នឹងដួលធ្លាក់ចង់បង្កាច់ហើយបងប្អូនឃើញទេមិញអារត់អារ៉េបះដៃបះជើងបងប្អូនមិនស្រួលទេឡងគាត់ឡើងហើយយ៉ាហើយទូកវាវាស្លែបងប្អូនឃើញអត់វាស្លែវាល្អិលបងប្អូនវាស្លែវាល្អិលមិនលេងសើចទេឥឡូវយើងទៅទស្សនាមេយើងបងប្អូនបងប្រុស ច្រឡំតែមេខ្ញុំសុំទោសបងប្អូនគ្នាមិនមែនមេទេ Brother សម្រាប់ទស្សនា Brother គាត់ដាក់មួយសំណាញ់ទៀត OK ឥឡូវចាំទស្សនាមក Brother ក៏ដាក់មួយសំណាញ់ទៀតតែលទ្ធផលដំណាំមិញវាជាប់ហ្នឹងបងប្អូនវាជាប់ស្លឹកវាស្លឹកវាជាប់មេឈើដល់ពេលអញ្ចឹងទៅវាអាចជាប់ត្រីបានទេព្រោះមេឈើវាធំអញ្ចឹងវាហែកហើយត្រីវាចេញតាមហ្នឹងអញ្ចឹងត្រីនឹងស្រះហ្នឹងមិនមែនល្ងងទេណាបងប្អូនឆ្លាតឆ្លាតមកណាតែប្រហែលគឺយើងបងក៏អត់បានទេព្រោះគាត់ តែប្រហែលហងអើយ គឺគាត់មានកន្លែងបច្ចេកទេសរត់របស់គាត់អញ្ចឹង OK Okay, nice ណៃមែនតើឥឡូវយើងអាយ៉ែគូតទូកតាគៀនទៅខាងក្រោយយ៉ា Oh my God ចេញហ្នឹងបងប្អូនតែប្រហែលគឺពោះយើងឈរមិនស្រួលវាកលាច់ហ្នឹងបងប្អូនឲ្យទូកវាដោះស្លែល្អល្អទៀតអញ្ចឹងតែយើងឈរប្រហែលគឺពេលដែលយើងនេះគឺវាផ្អៀងទៅវារេទៅវារេមកគឺ ថាយើងទិញសាំងមួយលីត្រចាក់ស្មាច់អួយពេលដូចថាពេលស្អែកពេលថ្ងៃឡើងវាទនេឲ្យយើងជិះស្មាច់អត់លេងតាមមាត់ស្ទឹងចឹងយើងញ៉ាក់ប្រែនទៅដល់អីអីត្បូងអីហ្នឹងទៅ អូ okay ឥឡូវសម្រាប់ចឹងចាស់ឥឡូវសម្រាប់ចឹងវីដេអូក្រោយបងប្អូន គឺយើងធ្វើការជិះទូកអាស្មាច់ហើយយើងជិះមើលតាមគង្គៀ okay ជិះតាមស្ទឹងយើងទៅរហូតចឹងណាបងប្អូនជិះទៅរកមើលស្ទឹងមើលអីឥឡូវមិនដែរមិនឯកភាពអត់ឯកភាពហ៎ចឹងថវិកាមេអ្នកចេញមេអ្នកចំណាយ okay ថវិកាថ្លៃសាំងមេអ្នកចំណាយហើយខ្ញុំបាទជាអ្នកចេញទឹកខ្ញុំគឺទឹកនៅទាំងអស់នេះគឺមេចង់ផឹកចង់លោតចង់អីយ៉ាងម៉េចគឺមេធ្វើចោះមេមកស្រឡាញ់ខ្ញុំចេញឲ្យទាំងអស់មេចឹងមេនេះចោះ okay ឥឡូវយើងទៅទស្សនាទៀតហឹមនេះបងប្អូនត្រីហ្នឹងបងប្អូនឥឡូវខ្ញុំដើរឆ្លងតិចទៅទៅមើលត្រីបងប្អូនត្រីរៀងបងបានមិញ okay នេះឆ្លាំងអានេះត្រីអីគេត្រី ត្រីឆ្កែង ឆ្កែង ត្រីឆ្ពិននិងឆ្លាំងបងប្អូននេះឆ្លាំងបងប្អូនឃើញទេត្រីអើយបងប្អូនអើយតែពិតពីរបីសណាញ់ហ្នឹងបើយើងមកគ្រួសារយើងអាចអាចញ៉ាំបានហើយវាពិបាកអីទេ okay នេះឥឡូវចាំមើលគាត់ស្រាវមើលបានបានទេចាំមើលតិចទៀតអញ្ចឹងនេះវីដេអូហ្នឹងចែកជូនបងប្អូនទស្សនាអ្នកនៅទីក្រុងបងប្អូននៅប្រទេសក្រៅអឺគាត់ថា អំបិលអំបិល អំបិលហ៎អូអំបិលអត់អីទេប៉ុណ្ណឹងក៏យើងបាននេះបានមួយហ្នឹងបងនេះ អំបិលហ្មិញថាអំបិលហើយបានមួយទៀតហ្នឹងបងមួយមួយហ្នឹងមិនមែនតូចណា okay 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 ឥឡូវនេះនេះបងប្អូននេះ ស៊ីស៊ីដែរ okay នេះអូហ៊ូចូលហើយ my baby បានមួយទៀតហើយអត់បញ្ហាទេបងប្អូនប៉ុណ្ណឹងក៏បានអាមួយសឡធំហ្នឹងមានមួយសឡតូចមួយសឡធំ okay ឥឡូវយើងចាំទស្សនាបន្តទៀតវីដេអូយើងយូរទៀតហើយអាទៅទៀតយើងឡើងគោកនឹងបងប្អូនទូកវីដេអូនេះដែរ shout out សូមគោរពផ្ញើជូនទៅកាន់ពុកម៉ែបងប្អូនរុនជនរួមជារួមឈាមរួមសាច់រួមកើតរួមចាស់រួមឈឺនិងរួមស្លាប់ហើយគោរពផ្ញើជូនបងប្អូននៅក្រៅប្រទេសក្នុងប្រទេសក្នុងស្រុកនៅក្រៅភពផែនដីនៅអេលៀនក៏ដោយឋានប្រច័នភពអង្គាភពព្រះអាទិត្យអីទាំងអស់ក្រៅកាឡាក់ស៊ីគឺសូមផ្ញើជូនវីដេអូនេះជូនទៅកាន់ អ្នកទាំងអស់គ្នាដើម្បីទស្សនាថាទីនេះវេលានេះម៉ោងនេះគឺស្ថិតនៅក្នុងទឹកដីនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងភូមិក្រឡាញ់ឃុំក្រឡាញ់ស្រុកក្រឡាញ់ខេត្តសៀមរាបតែម្ដងបាទ okay ផ្ញើជូនទៅកាន់ជនរួមជាតិជនរួមឈាមជនរួមស្លាប់រួមកើតរួមចាស់រួមឈឺទាំងអស់ okay បងប្អូនមកស្រឡាញ់ទៀតមិញហ្នឹងឡូវមួយឃើញនេះគឺជាត្រី ឆ្ពិន ឆ្ពិន okay រងចានេះត្រីគេខ្មៅ អាហ្នឹងគេហៅត្រីក្អែក ត្រីក្អែកនេះបងប្អូនអូអូខាំដៃអានេះខាំដៃបងប្អូននេះខាំដៃហ៎បងប្អូននេះនេះអូយបងប្អូនហើយធម្មជាតិធម្មជាតិអានេះបើយើងចិញ្ចឹមអេមនេះមែនទេតា អាហ្នឹងមានដល់1.2គីឡូមាន យ៉ាអានេះខ្ញុំគិតថាបើសិនជាយើងចិញ្ចឹមដាក់ក្នុងទូស្អាតហ៎បងប្អូននេះបងប្អូនបងប្អូនមើលមើលរូបរាងវាបងប្អូនត្រីនេះឃើញទេពេលដែលវាបើកសកីបើកចាំមកគឺស្អាតមែនទេបងប្អូនឃើញទេហើយខ្មៅខ្មៅហើយមើលមាត់វាខ្ញុំគិតថាអានេះបើយើងចិញ្ចឹមដាក់ទូបងប្អូនគឺគិតជាអេមើលក្បាលវាមានកពកកពកភ្នំភ្នំដែរបងប្អូនឃើញទេ អញ្ចឹងខ្ញុំយល់ថាបើសិនជាយើងចិញ្ចឹមដាក់ទូបាច់ត្រីនេះគឺស្អាតឃើញទេបងប្អូនឃើញណៃមែនទេនេះបើសិនខ្ញុំមានទូកញ្ចក់ខ្ញុំខ្ញុំចាំហើយខ្ញុំអត់លេងសើចទេខ្ញុំចាំមែនហ្នឹងបងប្អូនមេលុតទឹកអីមិញ okay let's get it 1 2 3 let's go baby ហ៊ូហ៊ូហ៊ូ ខំមួយទឹកស៊ីងយូរហើយអត់ហើយ មួយតាណាឥឡូវមួយតាណាឥឡូវ brother ក៏ចង់មួយទឹកស្ទឹង តែពឹងងូតទឹកដែលយើងងូតថ្ងៃទឹកស្ទឹងហ្នឹងមែនអត់ okay បងប្អូនឥឡូវបងប្អូនឃើញហើយទេយើងចង់ងូតទឹកយើងងូតយើងចង់បងបងនេះនេះបងប្អូននេះយើងមិញបងបានត្រី ខ្ញុំយល់ថាត្រីក្អែកហ្នឹងបើសិនជាចិញ្ចឹមក៏ប្រហែលជាស្អាតដែរបងប្អូនត្រីក្អែកហ្នឹងបើសិនចិញ្ចឹមដាក់ក្នុងទូខ្ញុំគិតថាលយហើយវាចម្រុះបើសិនបើជំរឿថ្ងៃក្រោយបើខ្ញុំមានទូកញ្ចក់ខ្ញុំធ្វើទូកញ្ចក់ហើយខ្ញុំដាក់តាំងចិត្តកុំព្យូទ័រខ្ញុំហើយមានត្រីក្អែកយើងមានលក្ខណៈយើងមិនចាំបាច់ឲ្យយកត្រីបរទេសឬក៏ត្រីប្រភេទត្រីល្អៗថ្លៃៗខ្ញុំគិតថាយកត្រីប្រភេទខ្មែរយើងហ្នឹងយកត្រីប្រភេទត្រីខ្មែរយើងអញ្ចឹងអញ្ចឹងដាក់វាចិញ្ចឹមហើយខ្ញុំគិតថាវានឹងស្អាតពួកអីរូបរាងរបស់វាមើលទៅគឺស្អាតម្យ៉ាងដែរអញ្ចឹងណាបងប្អូនបងប្អូនឃើញទេហើយនេះ my brother នេះហ៊ូហ៊ូ Let's get it មើលហែលទឹកស្ទឹងខ្ញុំចង់មួយដែរបងប្អូនតែអឺអត់មានអាថតហើយមួយទៀតវាសើមសើម power bank ហើយល្បីវ៉ាន់ខ្ញុំដាក់មកជប់ខ្លួនអញ្ចឹងចង់ងួចបងប្អូនខាងនោះយូរចង់ងួចហែលឲ្យ brother ថតឲ្យ បងក៏ចូលក្រុមដែរ នេះបងប្អូននេះក្រុមមើលស្គាល់ក្រុមហ៎បងជួយ review តិចមើលក្រុមក្រុមមិនយក review ជួយជួយបកស្រាយមិនជួយបញ្យល់តិចមើលជួយប្រាប់តិចមើលនេះជាក្រុមមិនអីមិនហើយវាអាចញ៉ាំបាននេះធ្វើអីគេខ្លះ អីបកស្រាយ នេះក្រុមនេះបងស្គាល់ក្រុមហ៎នេះក្រុមស្ទឹងបងប្អូនគឺថាអេមណាOK ធ្វើជក់គួយហើយមិនឲ្យស្ទើណាបងប្អូននេះគឺជាក្រុម OK មេបកស្រាយមើលថាយើងធ្វើវារបៀបធ្វើ ស្ងោស្ងោ ស្ងោ បកយកសាច់ សាច់ ធ្វើទឹកជ្រលក់វាជ្រក់គួយ ជក់គួយធ្វើជ្រលក់ផកបានអត់ទឹកផកបានអត់ ជាតិ ញ៉ាំបានអត់ ញ៉ាំក៏បានដែរ OK បងប្អូនស្គាល់ហើយនេះក្រុមហ្នឹងបងប្អូនហើយស្រុកខ្ញុំសម្បូរអឺ អត់ជាតិវាសម្បូរ ទឹកស្រកទីទៀតសម្បូរខ្លាំងមែនទែនអ្នកដែលគាត់ប្រកែធ្វើញ៉ាំគឺដឹងតែអេមហ្មង OK ឥឡូវយើងបោះវាចោលបោះវាទល់ទឹកវិញឥឡូវយើងយើងប្រឡែងគាត់ចូលក្នុងទឹកវិញ OK យើងឲ្យគាត់រស់តាមសមាជីវគាត់ទៀតទៅលង OK ណៃនោះបងប្អូនយើងជិតដល់កំពង់យើងវិញហើយយើងដល់កំពង់វិញឡើយហើយកំពង់យើងនៅក្នុងបងប្អូននៅឆ្ងាយដែរនៅប្លុកចាំមេឥឡូវដាក់មកទៀត បងទៀត បងទៀត OK នេះអេបកំពងឯងមួយ វាចាប់ទៀត អត់មានចាប់គូតទូកទេតែនេះតងល់តិលអូនោះតិលតាយ៉ែតនោះអាយ៉ែតនោះប៉ុន្តែវាតងល់ពេកអត់អាចមានកន្លែងចាប់ទូកទេនេះអ៊ំយើងគាត់អត់មានកន្លែងចាប់កន្ទុយទូកទេបងប្អូន OK មានអីទេបងប្អូនវីដេអូយើងគឺប៉ុណ្្នឹងឯងបងប្អូននិយាយពីការជិះទូកលេងបងត្រីបងសណាញ់បងអីចឹងណាមានអីច្រើនទេបងនេះឃើញហើយនេះចឹងហើយជីវិតនឹងការរស់នៅរបស់បងប្អូនយើងនៅខាងនេះ OK ជាប់ហើយប្រឡែងមកចាំមើលយើងចាំអ៊ុតថាតើមួយសំណាញ់នេះវាបានឬក៏មិនបានតើវាបានបើសិនជាវាបានតើវាបានត្រីអ្វីតើជាត្រីឆ្លាំងជាត្រីក្រោះជាត្រីកេះឬក៏ជាត្រីឆ្កែ ឬត្រីឆ្កែបងត្រីឆ្កែងយ៉ាគឺត្រីឆ្កែង យើងចាំទស្សនាទាំងអស់គ្នាបងប្អូនឲ្យបានត្រីកែកមិញលយបងប្អូនត្រីកែកមិញចាំដាក់ទូខ្ញុំនិយាយនិយាយទៀត ត្រីក្អែក ត្រីក្អែកអឺចំហើយដើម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 នេះណាគេអ្នកចុះឡើងកាប់នោះដើមគោនេះក៏លងរ៉ាល់អញ្ចឹងណាគេឡើងកាប់កើតនោះបងប្អូនស៊ីដែរឃើញអត់យ៉ាយ៉ាយ៉ាមកអ៊ុតសំណាញ់យើងវិញបានអត់អ៊ុតសំណាញ់យើងវិញមើលអូស្ងាត់ហើយមេថាស្ងាត់ហើយចប់ហើយចប់ហើយអូអូណូមេយោអត់មានទេបងប្អូនមានទេ មេយោអត់មាន OK អានេះអានេះសារ៉ានេះគេកាប់ដែរឬគេប្រហូរមក គឺវាបាក់ វាបាក់ច្រាំងហ៎ បាក់ច្រាំង ខែភាសាមកគឺវាបាក់ ចំនិយាយឲ្យបងប្អូនឲ្យចប់ កន្លែងទឹកស្រកកន្លែងគេលក់ថតជូ អឺហឹម គេធ្វើថតជូ អឺហឹម អាំងសាច់កដោ អឺហឹម អូនោះបងប្អូនឃើញឃើញឃើញក្នុងកន្លែងគាត់មិញមានសំពងថ្នោតចាឥឡូវអត់មានថ្នោតទេ ឥឡូវអត់ទាន់មានទេ ខែនេះអត់មានទេ ទឹកស្រក OK អូបងប្អូនស្រុកយើងសម្បូរសប្បាយណាស់ឲ្យតែយើងមានលុយបន្តិចថវិកាបន្តិចគេថាអូមកមុនខាងនេះតម្លៃអីវ៉ាន់ធូរថ្លៃត្រីធូរថ្លៃចំណីអាហារធូរថ្លៃមានសិទ្ធិរបស់សុតសុតបងប្អូនដូចថាត្រីត្រីធម្មជាតិអអីគេចង់ផឹកទឹកត្នោតទឹកត្នោតធម្មជាតិព្រោះស្អាត្នោតស្រុកខ្ញុំសម្បូរត្នោតអត់មានតែទិញទឹកត្នោតលីមេលីស្អីញ៉ៃញ៉ៃទេបងប្អូនចង់ទៅទិញយកមកចោះពីដើមក៏បានពីដើមផ្ទាល់ក៏បានចង់ ចាំគេកោហើយក៏បានអត់បញ្ហាគេអត់ចង់អាជូអាជូចង់អាឆ្អិនអាឆ្អិនអញ្ចឹងណាអឺហើយមើលរស័យបងប្អូនអត់មានចេះខ្វះស័យក្នុងការយកធ្វើផ្ទះធ្វើអានៀបធ្វើអានូតធ្វើទ្រូធ្វើត្រៃអីហ្នឹងអានេះវាអាលុំបងប្អូនកុំច្រឡំថាគេកាប់វាបងប្អូនអានេះគឺគេអាលុំវាអាលុំមកពីលើនោះគឺគេអានោះពងអាលុំដែរទេបងប្អូនអាលុំចង់ដួលហើយហើយអធិស្ឋានផងបងប្អូនអានេះវាអាចបង្កគ្រោះថ្នាក់ដែរបើសិនជាបងប្អូនគាត់បើកកណូតបើកទូកអីពេលយប់អញ្ចឹងណាបើសិនគាត់បើកលឿនទៅវាអាចអឺបើគាត់កិច្ចអត់តន់កិច្ចអីវាអាចចូលវាគ្រោះថ្នាក់វាគ្រោះថ្នាក់និយាយទៅគ្រោះថ្នាក់ម្យ៉ាងតែអញ្ចឹងយើងប្រយ័ត្នប្រយែងអស់គ្នាបងប្អូននៅខាងហ្នឹងនៅខាងទលេខាងស្ទឹងអីគឺប្រយ័ត្នប្រយែងមែនទែនហើយបើសិនជាទឹកឡើងខ្ពស់ផុតវាក៏កម្ពស់ផុតវាមុំក៏អាចពិបាកដែរពួកជីទៅអាចកលអាចចាល់អាចបុកអាចអីទៅវាបុកទូកវាធ្លុះទូកធ្លុះអីហើយវាអាចបង្កជាគ្រោះថ្នាក់OK ឥឡូវយើង មេនោះណា យើងជាមើលគាត់បោះមេមួយទៀត យកគួយព្រាតសក់អូតងថ្ងៃយើង មួយសំណាញ់ទៀតឡូវហើយ ដាក់ណានេះដែរបងស្នាញយកឲ្យទៅមុខ មេបងលើទូកបានខ្ញុំបើសិនបងលើទូកហើយខ្ញុំអាចទៅទាំងជាមួយសំណាញ់ហ្នឹងបង ណាក៏ដែរ ជួយនឹងក៏បាក់ដីអីលងលង អានេះគឺមាត់កំពង់ខាងយើងហើយនឹងមាត់កំពង់យើង សៀមរាប ហើយបាក់ហ្នឹងបងប្អូនឃើញឬនឹងបាក់អស់ហើយអនាគតទៅអាស័យហ្នឹងប្រហែលជាលំមកទៀតហើយបងប្អូន ទៀតខ្ញុំខ្ញុំក្រុងខ្ញុំធ្វើចុះក្នុង កាលខ្ញុំនៅក្មេងៗមាត់ស្ទឹងប្រហែលជានៅមជួរនេះបងប្អូននេះនៅមជួរមជួរហ្នឹងហ្នឹងមជួរហ្នឹងបងប្អូនជួរមកដៃខ្ញុំហ្នឹងប៉ុន្តែឥឡូវនេះឃើញបាក់នឹងទៅដល់នោះហើយពិបាកមែនទែននេះត្រីបងប្អូនត្រីនៅក្នុងទូកយើងយើងបងបានមិញយើងបងបានមិញបងប្អូនឃើញទេ យូស្នាយស្ដារបានឃើញត្រី OK ឥឡូវយើងយកឥឡូវគាត់ស្ដាជាមួយយើងចាំមើលត្រីបងប្អូនស្ដាក្បាលទូកចេញ ត្រីផ្ទងតែច្រឡំតែកូនកពើអត់មានទេ ត្រីផ្ទង នេះជា ជាដល់បងទៀត បានចាំមើលត្រីបដាបដាយើងស្ដារទឹកចេញស្ដារទឹកចេញដើម្បីយើងឃើញត្រីអានេះត្រីផ្ទងបងប្អូននេះបងប្អូននេះត្រីបងប្អូនឃើញទេនេះនេះត្រីបងប្អូនដល់ស្ដារបន្តិចទៀតស្ដារដើម្បីត្រីត្រីនៅក្នុងនោះ ជួយដាក់ដាក់កូនចោលវាមិនច្រឡំមុខនេះចឹងវាអត់ច្រឡំមុខទេវាច្រឡំឥឡូវគាត់ទិញម៉ាស៊ីនថ្មីមកហើយឲ្យមេដាក់ម៉ាស៊ីនដាក់អីមួយយើងបើកសាកមើលសិន អូ ដាក់ទៅដល់មុខវត្តរួម នេះបងប្អូនត្រីនេះអឺបងប្អូនឃើញអានេះត្រីអឺក្អែកត្រីក្អែកត្រីកេះហើយត្រីឆ្លាំងបងប្អូនឃើញទេនេះ ត្រីគេណាទេ យើងបងមិនបានមួយសណាញ់មិនបងប្អូនបងប្អូនឃើញទេនេះមកប្រហែលសណាញ់មិនបងប្អូនមកសឡធំអត់ទេមានអីទៀតមានអីបាក់ទៀតបងប្អូនឃើញមានអីបាក់ទៀតនោះត្រីយើងចាំតែតែមើលតិចទៀតទៅយើងចាំតែតែមើលបន្តទៀតទៅនេះឥឡូវយើងពងស្រាវមកមកកេះទៀតហើយមកមកសណាញ់ទៀតហើយយើងចាំតែមើលទៅថាតើវាបានបានតែនេះមកកំពង់យើងតែម្ដងអត់មានមកកំពង់អ្នកដតីណាទេនេះក៏មកកំពង់យើងមកផ្ទះហឹម លុយទៅចុះទៅ ហឹម បាទ ដាក់ញ៉ាំឡើយជំ ទៅចុះ អូនេះបងប្អូននេះជាប់ហើយជាប់ហើយ អូ អូលូកវ៉ូណៃ my god អូ bravo go ahead បងប្អូនអូនេះសភណៃអូធំល្អណាស់នេះបងប្អូនអូយយយយ ពេលបាត់ដៃ នេះបងប្អូន ហ៎ នេះ បាទរួចដាក់រួចដាក់ម៉ាស៊ីនរួចឲ្យខ្ញុំបើកសាកសិនណា ញ៉ាដូចសាក់តិចទៀតយើងនឹងជិះអាស្មាច់ ស្មៃត្រង់លេងមកនិយាយនិយាយក្បោះក្បាលយីមើលមេ បន្តិចទៀតយើងឈប់បងត្រីយើងនឹងជិះអាស្មាច់ដើរកំសាន្តមើលតាមដងស្ទឹងកន្លែងយើងនេះគឺវាមានអ្វីខ្លះណា OK ណៃឥឡូវនេះបងប្អូនមើលមកសំណាញ់មិញមេសុំត្រីមួយនឹងបានអាំងបានអត់ បាទបាទ នេះអានេះល្អណាស់ អាំងទាំងអស់ហ្នឹងឯង OK អាំងដល់ណា កញ្ចុះយើងនេះក៏បានផ្ទះយើងក៏បាន OK ណៃ OK OK thank you very much God bless you សូមឲ្យព្រះថែរក្សាអ្នកឲ្យមានសេចក្តីសុខ OK អូមេ OK មេថ្ងៃហ្នឹងយើងត្រៀមត្រៀមទឹក ទឹកនេះទឹក OK ត្រៀមទឹក OK នេះត្រៀមទឹកត្រៀមទឹកតិចតិច ដល់ជួយទៅខ្លះសេទូ OK ណៃ ផត OK ឯមិនផ្ញើគេនោះហើយថតវិញពេកហ៎អូរំបានចេញនោះអុយ តាមជើងបាទ ដាក់ញ៉ាំចាក់ចេញវាក្តៅ ចាប់អត់ទេ វាខំបើថ្ម OK OK បងប្អូនទាំងអស់គ្នាឥឡូវនេះគឺយើងឡើងវិញហើយយើងឈប់បងហើយយើងបងបានដែរបងប្អូនឃើញនេះត្រីបងប្អូនឥឡូវងាប់ដែរដែរឥឡូវយើងឡើងវិញហើយយើងឡើងលើកំពង់ដែលយើងចោះមិញហ្នឹងហើយទៅទៀតគឺពួកគាត់ឆេងម៉ាស៊ីនដើម្បីដូរម៉ាស៊ីនដូរអីចឹងដាក់ស្មាច់ហ្នឹងណាចាតែឥឡូវនេះគឺខ្ញុំអត់នេះទេយើងឡើងកន្លែងវិញ ដូចយ៉ាងនេះបើ OK ឥឡូវបងប្អូនអរគ្នាឥឡូវយើងឡើងឡើងវិញហើយយើងនេះត្រីយើងបងបានមិញឥឡូវចាំមើលគាត់អឺយកកធុនមកចាប់ត្រី OK យកកធុនមកចាប់ត្រីចុះស្រួលបួលហៀ OK នេះបងប្អូនត្រីយកកធុនស្អាតសិនមក OK មកមេលើកត្រីមួយមើលយ៉ាប្រាប់ផងត្រីគេហ្នឹង ត្រីឆ្ពិន អីទៀត ឆ្ពិនអាហ្នឹងក៏ឆ្ពិនត្រីឆ្ពិនដែរ នេះយើងបងមិញហ្នឹងបងប្អូនឆ្ពិនទៀតអានេះ ត្រីគល់ព្រៃ អូអូជ្រុះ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 គល់ព្រិចគល់ព្រិចអីទៀត ត្រីឆ្កែង ឆ្កែងលើកបង្ហាញផងលើកបង្ហាញបងប្អូនយើងផងនេះអីគេ ត្រីឆ្កែង ឆ្កែង OK អាហ្នឹងក៏ឆ្កែង ឆ្កែងទៀតដល់អីគេនេះ ត្រីកថងព្រេង កត្រង់ប្រេង ត្រីផ្ទង ផ្ទងយ៉ាយ៉ាយ៉ាអាធំនេះចាក់ស្រួលបួលមេមេមេស្រួលបួលនេះ ត្រី មើ ឆ្លាំង លមើលមកអ្នកថតមិនផងមើលមកអ្នកបងអ្នកបងប្អូនលើកបង្ហាញនិយាយ ត្រីឆ្លាំង ត្រីឆ្លាំង OK OK ត្រីឆ្លាំងត្រីឆ្កែអាណាត្រីឆ្កែត្រីឆ្កែណាត្រីឆ្កែ ត្រីឆ្កែងអេតណាបាត់ហើយ OK OK បងប្អូនឥឡូវយើងឡើងទៅលើយើងឡើងទៅលើកំពង់យើងវិញចាំហើយហើយមិនមុំមុំធ្លាក់តិចអស់ចាំនេះចាំចាំឡើងទៅសិនចាំលើឥឡូវខ្ញុំឡើងតបងប្អូនឡើងបានដល់កម្មចដើនេះមកយើង OK OK បងប្អូនឥឡូវខ្ញុំឡើងដល់លើហើយមកហើយត្រី OK OK ឥឡូវយើងកាន់ត្រីយើងឡើងទៅ OK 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 ឥឡូវយើងមើលត្រីនេះត្រីដែលយើងបងបានមិញមកគួសមដែរបងប្អូនមកល្មមញ៉ាំមកឆ្ងាញ់បងប្អូននេះមើលស្រស់ស្រស់ល្អណាស់ត្រីឆ្លាំងត្រីអឺក្អែកត្រីអឺតងប្រេងត្រីឆ្ពិនត្រីអី OK OK បងប្អូនទាំងអស់គ្នាអរគុណសម្រាប់ការតាមដានទស្សនាវីដេអូតាំងពីដើមរហូតដល់ចប់ហើយឥឡូវនេះគឺអឺគឺខ្ញុំសូមបញ្ចប់ហើយឥឡូវនេះឥឡូវនេះមើលគាត់ឲ្យឲ្យខ្ញុំទៅជួយលើកម៉ាស៊ីនបងប្អូនមើលดูពុកលើកម៉ាស៊ីនគេអត់ឲ្យខ្ញុំទៅជួយលើកដល់ឲ្យវេទនាពីរនាក់ហ្នឹងឲ្យកម្មឡើងពងលើកម៉ាស៊ីនបងប្អូនឥឡូវក្មេងថាបញ្ចប់វីដេអូឥឡូវឡៃលើកម៉ាស៊ីន OK បងប្អូនទាំងអស់គ្នាអរគុណមែនទែនសម្រាប់ការតាមដានទស្សនានៅវីដេអូនេះហើយបើអ្នកទាំងអស់គ្នាចូលចិត្តសូមកុំភ្លេចចុច like ចុច subscribe ចុច share ដាក់សញ្ញារូបកណ្ដឹងហើយ comment នៅខាងក្រោមវីដេអូផងបើសិនអ្នកទាំងអស់គ្នាចូលចិត្តវីដេអូបែបនេះអរគុណសម្រាប់ការតាមដានទស្សនាចាំជួបគ្នានៅវីដេអូក្រោយ vlog ក្រោយពីខ្ញុំបាទជីវិតបនេចរ bye bye.